ឲ្យទៀនដាក់លេងទៅទៅទៅលៃស្រែបងប្អូនអើយចូលយកយកជាប់កហ្នឹងខ្លួនលៃស្រែនឹងទៀតហ្មងលៃខំតបងណាញ់យកមកធ្វើឲ្យគុណណាគុណថ្ងៃសម្រាកថ្ងៃសម្រាកទៅបងសំណាញ់បានមកដល់មើលមកកាន់លេខចាំពេលណាទៀតទៅបងបានហើយឈប់មើលបាយសិនយកអូយណាស់ចាំមើលអូយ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 អមកណាណាណាឡៃឆាត់មួយឯងវ៉ាឆាត់ក៏សានទៅយកជក់ទៅណាឆាត់មួយណាកំពោធ្វើឆាត់មួយហ្នឹងណាយ៉ាងបងអូនទៅហាល់ហាល់ហ្នឹងហាល់ហ្នឹងចាំទៅតាអូគេវាយលហាដល់លហាលឿនណាអាខូនទៅណោខាប់ឡើងហើយខ្ញុំធ្វើចាំញ៉ាំសេតមែនសេតមែនតែលោកយកអត់ខ្ញុំលើកស្នាមដល់ចាំតាមស្រីត្រីស្អាតណាស់ខ្ញុំមកមកដល់ផ្ទះតែជើងខ្ញុំមកដល់ទេមកអញទិញស្បាយយូរដល់ហើយអូយអាមកទៅស្បាយណាស់ពេលញ៉ាំអាហោឲ្យខ្ញុំហោផ្ទះនឹងរងគ្នាគាត់បានច្រើនទេទីអាយអើយប្តីគេប្តីអ្នកសបងពួនបាក់សក់គាត់ផឹកទេចាក់អត់ទេអ្នកសបងណែតតោះនិយាយឡើងថាអីផ្សេងទេបងប្អូនទឹកតែតែណាខាងនេះអើគួរនេះចាក់ទៀតប្តីប្តីធ្វើការប្រពន្ធនៅអង្គុយធ្វើអីហើយធ្វើនេះខាងនេះដាក់ផ្លែផ្លែចំណេញឆាប់អែមដាក់អត់ទៅអែមដាក់ដាក់ទៅតែនឹងខែតែទៅនឹងតែជ្រក់អីហ្នឹង
ជ្រក់ជ្រក់ស្វាយរៀងហ្នឹងបងប្អូនអស់ជ្រក់លេងហ្នឹង
តែនេះទៅអានេះយើងមិននៅក្នុងត្រូវហ្នឹងទេអានេះត្រូវទៅត្រូវត្រូវចុះចាញ់អស់ហ่ะเรียงไหนวันวัน